អាមេរិកបានស្នើឲ្យអ៊ីរ៉ង់កុំចាក់ប្រេងលើភ្លើងអំឡុងភាពតានតឹងនៅតំបន់មជ្ឈិមបូព៌ាកាលពីពេលថ្មីៗនេះលោកអែនតូនីប្លែនខិនរដ្ឋមន្ត្រីការបរទេសអាមេរិកកំពុងតែជំរុញឲ្យបណ្ដាប្រទេសនានាតាមរយៈប្រព័ន្ធការទូតដើម្បីប្រាប់ទៅកាន់អ៊ីរ៉ង់កុំឲ្យបង្ករឿងនៅក្នុងតំបន់មជ្ឈិមបូព៌ាខណៈដែលឥឡូវនេះគឺជាពេលវេលាដ៏តានតឹងមួយតែកត្តាទៅនឹងបញ្ហានេះលោកប្លែនខិនក៏បានថ្លែងបន្តថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកំពុងតែធ្វើការពិភាក្សាផ្នែកការទូតដើម្បីជួយកាត់បន្ថយភាពតានតឹងខណៈដែលគ្រប់គ្នាបារម្ភថាអ៊ីរ៉ង់កំពុងតែរៀបចំការវាយប្រហារតបតទៅកាន់អ៊ីស្រាអែលអំឡុងកិច្ចចុះហត្ថលេខាជាមួយនឹងសមាភិកអូស្ត្រាលីលោកប្លែនខិនក៏បានថ្លែងថាភាគីទាំងអស់ត្រូវតែចូលរួមកាត់បន្ថយភាពតានតឹងការបង្កបញ្ហាបន្ថែមគឺមិនផ្ដល់ផលប្រយោជន៍ដល់ភាគីណាមួយនោះទេពលវានាំមកតែចំនួនអំពើហិង្សានិងបញ្ហាអសន្តិសុខតែប៉ុណ្ណោះបន្ថែមលើពីនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden រួមនឹងអនុប្រធានាធិបតីលោកស្រី Kamala Harris ក៏បានពិភាក្សាគ្នាលើបញ្ហាចំនួននៅមជ្ឈិមបូព៌ាផងដែររួមទាំងហានិភ័យដែលអ៊ីរ៉ង់និងក្រុមរបស់ខ្លួនអាចបង្កទៅលើអ៊ីស្រាអែលនិងកងកម្លាំងអាមេរិកនៅក្នុងតំបន់នោះផងដែរសមរំលឹកថាប្រមុខដឹកនាំក្រុមហាម៉ាស់លោកអ៊ីស្ម៉ែលហានីយ៉ាត្រូវបានធ្វើឃាតនៅក្នុងរដ្ឋធានីតេហេរ៉ង់កាលពីសប្តាហ៍មុននាំឲ្យក្រុមហាម៉ាស់និងអ៊ីរ៉ង់មានកំហឹងយ៉ាងខ្លាំងហើយពួកគេក៏បានសន្យាថានឹងសងសឹកទៅលើអ៊ីស្រាអែលវិញចំពោះរឿងនេះអ៊ីស្រាអែលកំពុងពិចារណាលើការវាយប្រហារទៅលើអ៊ីរ៉ង់ជាមុនប្រសិនបើខ្លួនទទួលបានប្រសាទប្រធានាធិបតីโจ Biden ក៏នឹងកោះប្រជុំក្រុមសន្តិសុខរបស់គាត់នៅក្នុងបន្ទប់ស្ថានការនៅថ្ងៃអង្គារដើម្បីពិភាក្សាអំពីព្រឹត្តិការណ៍ដែលកើតឡើងទីនេះយោងតាមស្ថាបវិមានសហរដ្ឋអាមេរិកជឿថាការវាយប្រហាររបស់អ៊ីរ៉ង់ទៅលើអ៊ីស្រាអែលគឺនឹងជិតមកដល់ហើយបន្ថែមពីលើកិច្ចប្រជុំនេះប្រធានាធិបតី Biden ក៏នឹងពិភាក្សាជាមួយនឹងព្រះរាជាអាដូឡាសនៃប្រទេសសូដានីដើម្បីពិភាក្សាអំពីស្ថានការណ៍នេះបន្ថែមទៀតការអំពាវនាវនេះធ្វើឡើងបន្ទាប់ពីទស្សនកិច្ចដ៏កម្រមួយរបស់រដ្ឋមន្ត្រីការបរទេសសូដានីលោកអៃមែនសាហ្វាឌីទៅកាន់ប្រទេសអ៊ីរ៉ង់ដំណើរទស្សនកិច្ចនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងការទូតដែលកំពុងបន្តដោយសហរដ្ឋអាមេរិកនិងដៃគូរបស់ខ្លួនរួមទាំងប្រទេសបារាំងអង់គ្លេសអ៊ីតាលីនិងអេស៊ីបដើម្បីទប់ស្កាត់ការកើនឡើងបន្ថែមទៀតនៅក្នុងតំបន់រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាតនីប្លីនកិនបានជួយដំណឹងដល់សមាភិកគីរបស់លោកមកពីបណ្ដាប្រទេស G7 កាលពីថ្ងៃច័ន្ទនេះថាទីក្រុងវ៉ាស៊ីនតោនជឿថាការវាយប្រហាររបស់អ៊ីរ៉ង់ទៅលើអ៊ីស្រាអែលនឹងចាប់ផ្ដើមនៅក្នុងរយៈពេល24ទៅ48ម៉ោងបន្ទាប់នេះដោយតំណាងរាជការដោយអុកស៊ីសលោកប្លីនកិនបានក៏សម្គាល់ថាគណៈពេលដែលពេលវេលាពិតប្រាកដនៃការវាយប្រហាររបស់អ៊ីរ៉ង់ដែលបានគ្រោងទុកគឺមិនត្រូវបានគេដឹងនោះទេប៉ុន្តែវាអាចនឹងត្រូវបានចាប់ផ្ដើមនៅដើមថ្ងៃអង្គារសប្តាហ៍នេះជាការឆ្លើយតបទៅនឹងការវិវត្តទីនេះប្រទេស G7 បានចេញសេចក្តីថ្លែងការណ៍ដោយជំរុញឲ្យមានការអត់ធ្មត់និងកាត់បន្ថយការកើនឡើងនៅមជ្ឈិមបូព៌ាដោយពួកគេបានលើកឡើងថាព្រឹត្តិការណ៍ថ្មីៗបានគំរាមកំហែងដល់ការបញ្ចេញចំនួនកាន់តែទូលំទូលាយនៅទូទាំងតំបន់ G7 ក៏បានជំរុញឲ្យគ្រប់ភាគីទាំងអស់ជៀសវាងការបន្តអំពើហិង្សានៃការសងសឹកគ្នាទៅវិញទៅមកនាពេលបច្ចុប្បន្នដើម្បីកាត់បន្ថយភាពតានតឹងនិងចូលរួមប្រកបដោយភាពស្ថាបនាចំពោះទៅរកការកាត់បន្ថយការកើនឡើងយោងតាមរបាយការណ៍រដ្ឋមន្ត្រីអាមេរិកលោកប្លីនកិនបានចូលរួមពិភាក្សាជាមួយនឹងសមាភិកគីរបស់គាត់ដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដ៏ទូលំទូលាយរបស់សហរដ្ឋអាមេរិកដើម្បីកាត់បន្ថយភាពតានតឹងកំឲ្យកាន់ឡើងនៅក្នុងតំបន់និងបញ្ជាសង្គ្រាមដែលកើតឡើងទាំងអស់សហរដ្ឋអាមេរិកមានការរំពឹងថាការវាយប្រហាររបស់អ៊ីរ៉ង់គឺជារឿងដែលមិនអាចជៀសរួចឡើយលោកប្លីនកិនបាននិយាយទៅកាន់មន្ត្រីលើការអំពាវនាវនេះថាការដាក់សម្ពាធទៅលើទីក្រុងតេរ៉ង់ដើម្បីសម្របសម្រួលការឆ្លើយតបរបស់ពួកគេគឺមានសារៈសំខាន់ណាស់ក្នុងការទប់ទល់ទៅនឹងស្ថានភាពពីការរីករាលដាលទៅជាចំនួននៅក្នុងតំបន់កាលពីថ្ងៃទៅអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកបានសម្ដែងភាពច្បាស់លាស់អំពីលក្ខណៈនៃការវាយប្រហាររបស់អ៊ីរ៉ង់ដែលនៅកើតមានដោយលើកឡើងថាទីក្រុងតេរ៉ង់ហាក់ដូចជាមិនទាន់ធ្វើការសម្រេចចិត្តចុងក្រោយហើយទំនងជាកំពុងរៀបចំជាមួយនឹងភ្នាក់ងាររបស់ខ្លួនមន្ត្រីអ៊ីស្រាអែលតាមសេចក្តីរាយការណ៍បានទទួលស្គាល់ថាអាចនឹងមានការខូចខាតរួមទាំងអ្នកស្លាប់និងរបួសដោយសារតែការវាយប្រហាររបស់អ៊ីរ៉ង់នេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានធ្វើការសន្ទនាជាមួយនឹងរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោក Yoav Gallant កាលពីល្ងាចថ្ងៃទីនេះបើយោងតាមការហៅទូរស័ព្ទពីការិយាល័យរបស់លោក Austin ពួកគេបានពិភាក្សាអំពីសិទ្ធិរបស់អ៊ីស្រាអែលក្នុងការការពារខ្លួនប្រឆាំងទៅនឹងការគំរាមកំហែងពីអ៊ីរ៉ង់និងតំណាងរបស់ពួកគេពួកគេក៏បានពិនិត្យឡើងវិញនៅវិធានការដែលសហរដ្ឋអាមេរិកកំពុងអនុវត្តដើម្បីបង្កើនការការពារសម្រាប់អ៊ីស្រាអែលនិងកងកម្លាំងរបស់ខ្លួននៅក្នុងតំបន់ដោយបង្ហាញពីកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរចំពេលមានភាពតានតឹងកំពុងកើនឡើងការអានដែលចេញផ្សាយដោយក្រសួងការបរទេសបាននិយាយថារដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលបានរៀបរាប់សង្ខេបប្រាប់ទៅលោកអូស្ទីនអំពីការរៀបចំសន្តិសុខនៅក្នុងតំបន់និងការត្រៀមខ្លួនរបស់កងកម្លាំងអ៊ីស្រាអែលដើម្បីការពារប្រទេសអ៊ីស្រាអែលប្រឆាំងទៅនឹងការគំរាមកំហែងដ៏មានសក្តានុពលដែលបង្កឡើងដោយអ៊ីរ៉ង់និងទីភ្នាក់ងាររបស់អ៊ីរ៉ង់
រដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលក៏បានសម្ដែងការដឹងគុណចំពោះលោកអូស្ទីននៅការសម្របសម្រួលផ្នែកយោធានិងការធ្វើការយ៉ាងជិតស្និទ្ធរវាងអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកលោកបានលើកឡើងពីសារៈសំខាន់នៃមេដឹកនាំរបស់សហរដ្ឋអាមេរិកក្នុងការបង្កើតសម្ព័ន្ធមិត្តនិងដៃគូដើម្បីការពារអ៊ីស្រាអែលនិងតំបន់ទាំងមូលពីការវាយប្រហារតាមអាកាសក៏ដូចជាការដាក់ពង្រាយសមត្ថភាពយោធារបស់សហរដ្ឋអាមេរិកនាពេលបច្ចុប្បន្ននិងពេលអនាគតយោងតាមរបាយការណ៍ពីអុកស៊ីសអូដាមសណៃមីខលខូរីឡាមេបញ្ជាការនៃបញ្ជាការកណ្ដាលរបស់សហរដ្ឋអាមេរិកត្រូវបានគេរំពឹងថានឹងមកដល់ប្រទេសអ៊ីស្រាអែលនៅថ្ងៃអង្គារនេះទោះបីជាការធ្វើដំណើររបស់លោកត្រូវបានគ្រោងទុកមុនពេលកើតឡើងនាពេលថ្មីៗនេះក៏ដោយបេសកកម្មរបស់គាត់ឥឡូវនេះរួមមានការបង្កើតកងកម្លាំងចម្រុះដើម្បីទប់ទល់ទៅនឹងការវាយប្រហារណាមួយដែលអាចកើតឡើងដោយរងទៅលើអ៊ីស្រាអែលដែលស្រដៀងទៅនឹងកិច្ចខិតខំប្រឹងប្រែងពីមុនដែលលោកបានធ្វើការពីការវាយប្រហារនៅក្នុងខែមេសាដោយអ៊ីរ៉ង់នៅក្នុងព័ត៌មានពាក់ព័ន្ធប្រព័ន្ធផ្សព្វផ្សាយ Hebrew បានរាយការណ៍កាលពីល្ងាចថ្ងៃទៅថាអ៊ីស្រាអែលកំពុងពិចារណាទៅលើការវាយប្រហារទៅលើអ៊ីរ៉ង់ជាមុនប្រសិនបើខ្លួនទទួលបានភស្តុតាងដែលមិនអាចប្រកែកបានថាទីក្រុងតេហ្រ៉ង់